យកលុយឲ្យខ្ញុំ 拿钱给我拿钱给我យកលុយឲ្យខ្ញុំ 大家好សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនិវិលមកកាន់ការចែករំលែកភាសាចិនរបស់ខ្ញុំជាថ្មីម្ដងទៀតពាក្យនេះផងដែរយើងអានថា帮帮មានន័យថាជួយ 帮ជួយពាក្យបន្តទៀតយើងអានថា帮我帮我帮我មានន័យថាជួយខ្ញុំពាក្យបន្តទៀតយើងអានថា你帮我你帮我你帮我មានន័យថាអ្នកជួយខ្ញុំ你帮我អ្នកជួយខ្ញុំពាក្យបន្តទៀតយើងអានថា帮我一下帮我一下帮我一下មានន័យថាជួយខ្ញុំបន្តិចជួយខ្ញុំមួយភ្លែត帮我一下ពាក្យបន្តទៀតយើងអានថា帮我开车帮我开车帮我开车ជួយខ្ញុំបើកឡានជួយខ្ញុំបើកបរ帮我开车ពាក្យបន្តទៀតយើងអានថា帮妈妈做家务帮妈妈做家务帮妈妈做家务មានន័យថាជួយម៉ាក់ធ្វើកិច្ចការផ្ទះ帮妈妈做家务ពាក្យបន្តទៀតយើងអានថា给给给មានន័យថាឲ្យ给ឲ្យពាក្យបន្តទៀតយើងអានថា给我给我给我មានន័យថាឲ្យខ្ញុំ给我ឲ្យខ្ញុំពាក្យបន្តទៀតយើងអានថា给你给你给你មានន័យថាឲ្យអ្នក给你ឲ្យអ្នកពាក្យបន្តទៀតយើងអានថា拿来给我拿来给我មានន័យថាយកមកឲ្យខ្ញុំ拿来给我ពាក្យបន្តទៀតយើងអានថា给我等等给我等等给我等等មានន័យថារង់ចាំខ្ញុំចាំខ្ញុំ给我等等ពាក្យបន្តទៀតយើងអានថា拿钱给我拿钱给我មានន័យថាយកលុយឲ្យខ្ញុំ拿钱给我ពាក្យចុងក្រោយយើងអានថា给你们介绍一下给你们介绍一下给你们介绍一下មានន័យថាណែនាំឲ្យអ្នកទាំងអស់គ្នាស្គាល់បន្តិច给你们介绍一下ចឹងមេរៀនចែករំលែកភាសាចិនរបស់ខ្ញុំបានដល់ទីបញ្ចប់សង្ឃឹមថាបងប្អូននឹង share ទុករៀនទាំងអស់គ្នាអរគុណជួបខ្ញុំនៅវីដេអូក្រោយៗទៀត bye bye.